ហើយចឹកគេមិនអត់ទេចង់និយាយថាមុខដូចកូនកំមុំចោខ្ញុំនិយាយអោះអូគាត់និយាយហ្នឹងគេឲ្យចេះសម្រស់ហ្មងណាគេឲ្យចេះសម្រស់ហ្មងអូស្អាតម្លឹងអើយប្រពន្ធអ្នកណាគេប្រពន្ធហេរ៉ាតអីមិនដឹងចូលរួងកែណាមិនគេថាប្រពន្ធទេសំខាន់គឺអត់ដឹងបោះចាយហើយអីអត់ទេយើងមកឃើញតែ3ខែក៏សិនទៅចិត្តៀបមង្គលការ3ខែក៏យើងខ្លុំខាងកូនប្រុសហើយយើងជួយជិះទៅកូនប្រុសកាត់អេតយើងមកចូលមែនទេបងប្អូនពេលក៏យើងអាចអឺមានចិត្តល្អអារម្មណ៍ល្អមួយគ្នាសិនទៅហើយអឺពេលយើងរៀបការខ្ញុំខកគេខ្ញុំទៅខ្លុំកូនប្រុសទុក3ខែកន្លះបងខ្ញុំនាំទៅពេទ្យចេញពីបន្ទប់ហ្នឹងគឺខ្ញុំនាំទៅពេទ្យចេញពីកន្លែងគុំខ្លួនដល់ពេលចេញមក depression ហើយដល់ពេលអឺខ្ញុំជូនទៅចេញពីបន្ទប់3ខែខ្ញុំជូនទៅពេទ្យជូនទៅអីជូនទៅពេទ្យទៅពិនិត្យឈាមមើលតែដល់ពេលចែកដុតអីគុណកន្លោះអត់ល្អទេមកចូលចឹងយើងមិនដឹងកន្លោះណែដែលហេតុតែកន្លោះឯងពុះម៉ៃមានកូនអត់យកឯងខ្ញុំមានកូនហើយឯងខ្ជិលយកចឹងចំកូនគេទៀតសុំកន្លោះសុំកន្លោះចាពុះម៉ៃអត់កូនក៏ដែរណាចាអញ្ចឹងស្រឡាញ់ខ្ញុំអាចសុំស្រឡាញ់បានព្រោះនៅពេលឡើយនេះគឺខ្ញុំអត់ទាន់កម្មសិទ្ធិរបស់អ្នកណាគេទេជាគេហៅថានៅជារបស់រដ្ឋឡើយមិនកម្មសិទ្ធិអីគេតែចុះថ្ងៃនៅកាត់តែបងអួយស្អីអូមិនងាយទេសុំទោសអាយ៉ាយ៉ាយ៉ាបាទប៉ុណ្ណេះដែរខ្មួតតិចហើយយ៉ាត្រង់ត្រូវមិនអត់អីថោកអាថោកអីឡូបិចុងជើងរត់ចុងសក់មានកន្លែងខ្មៅទេសុំទោសមិនសិនដល់ថាទៀតទេអត់ទេឃ្លៀតសក់សំឡេងអូនមិនស្រតន់គួរឲ្យស្រឡាញ់ណាស់បងអើយអស់ម្ដបហើយអាប់អែមប៉ែមគេម្ដបទៀតលើអស់ម្ដបស្រវឹងណាមសំញាយថងថងឆុងនឹងចឹងទេហើយចែដល់ពេលចូលរោងការនៅស្រុកឬក៏នៅភ្នំពេញពីកន្លែងការស្រុកខនៅស្រុកភងការនៅភ្នំពេញផងខ្លាចអ្នកស្រុកនឹងមកញ៉ាំនៅភ្នំពេញអត់ដល់ចឹងតែញ៉ាំនៅស្រុកមួយទៀតម្ដងទៀតការនៅក្នុងវត្តហ្មងពូវិទីទលីតុំសួរដាក់រោងការនៅស្រុកសេមានតែខ្ញុំទីទលីតូចខ្ញុំអកែខ្ញុំដាក់នៅក្នុងវត្តហ្មងហើយខ្ញុំហៅអ្នកភូមិនឹងមកញ៉ាំទាំងអស់ដាក់រខោនេះគេដាក់នឹងយកការដាក់រខោណាអូខេរោហមហ្នឹងអាចមើលខោមើលខោការចម្លែកការអីយើងមិនទៅការអត់ចុយគ្នារហូតណែសบายអូចុយគ្នាសบายយើងមិនទៅយើងមិនទៅនេះណែមែនអត់ចុយគ្នាថាមែនហ្នឹងហេតុតែពេលយើងការនៅម្ពឹងយើងការបែបខ្មែរយើងការយើងជាសម័យចោលតែវាក្តីសុខយល់ទេយើងគុំអាចបដូរកូនកន្លោះពេលគេកែកូនកន្លោះផ្សេងយើងមិនដឹងមែនទេចៃហូនណាស់ទៀត
ស្អាតក៏ស្អាតអីមានយ៉ាងកាងារក៏ល្អមកទៅជួយលាងចានអស់ទៀតណាក្លាយខ្លួនកុំមកក្លាយខ្លួនកុំគេលេងយកមែនទៅលាងចានហ្នឹងហ៎អីចាចាប់ពីដើមវាថាបំរាមម៉ែអើយគេ3ខែដល់ដល់កូនស្រីអើចាយអត់បំរាមចាយ3ខែទេនឹងកតុប3ខែអត់ទុកបណិតនេះអត់អីហ្នឹង3ខែសំរុំម៉ែបាក់ទឹកភេកបាត់អីហើយចាយអី3ខែហាត់នៅក្នុងនឹងទៅតែនៅក្នុងផ្ទះហ្នឹងក៏យើងឲ្យនៅក្នុងផ្ទះមិននៅក្នុងកតុបឯងនៅក្នុងផ្ទះយើងយើងមានកន្លែងហាត់ប្រានមានកន្លែងជីមមានអាងហែលទឹកមានអស្កាយបាមានថាប់នៅក្នុងនឹងស្រាប់និយាយទៅតែខ្ញុំមិនសែតទេអញ្ចឹងអត់មានអីប្របាអីយល់ទេនៅ3ខែស៊ីផុយចាំ3ខែក្រោយយើងនឹងទៅប៉និតជួយគ្នាជាមួយគ្នា3ខែក្រោយចាំយើងនាំកូនប្រទៅពេទ្យទៅពេទ្យចូលទៅប៉និតសិនយើងមិនមែនជាទៅផាប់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 នេះចាំមិនមែន3ខែចាយគេថា6ខែបានមិនដឹកអញ្ចឹងសុំ6ខែទៅចាំ6ខែទៅចាអូនមីយប9ហ្នឹងអីគេអូនខ្ញុំមិនដឹងទេបងយក9យក9ខ្ញុំមិនដឹងហ្មងយក9មកយកមាន10ឆ្នាំបងបាទខ្ញុំមិនដឹងទេបងឲ្យខ្ញុំមិនចេះនិយាយទេខ្ញុំបង្ហាញមិនបង្ហាញស្អីទេអ្នកណាសាងអីគេទទួលយកហ្នឹងទៅយើងសាងបុណ្យយើងយក9យើងមានក្តីសុខពេញម្ដងហ្នឹងទៅគេហៅថាជីវិតពោពេញដោយភីងភីងបាយរីករាយចាហើយបើសិនជាយើងសាងអាក្រក់យក9វាអត់មានភាពស្អីគេភីងភីងវាមានខ្មៅងងឹតឆាប់តែចេះដោយភ្លើងក្តៅក្រាយគិតអីក៏មិនចេញដេកក៏មិនលក់គិតក៏ចេះដេកក៏លក់ដល់ពេលយក9អូនពោពេញដែរសម្រាប់អូនស្រស់ស្អាតអូនពពេញជីវិតអូននៅភីងភីងអូនមានគ្រប់យ៉ាងអូនមានក្តីសុខផ្លូវចិត្តផ្លូវកាយអ្នកសាងអាក្រក់យក9គេណាស្គាល់តែភាពក្តៅក្រហាយភ្លើងឆាប់ជួយហ៊ូហ៊ូពពវិញពពពេញគឺពពខ្មៅងងឹតប្លែកយោបងប្លែកអីប្លែកខោទៀតសោកយោហ្មងស្អាតណាស់បងអរគុណច្រើនអូនោះអូនប្រុសធំនោះអអូនក្មួយប្លុកមួយទៅពើមាសចាមកទៅគាត់បាយបាយគាត់អាសាចូលមកអញ្ចឹងទៅពេលគាត់បាយអញ្ចឹងទៅគាត់ចេះចូលមកបាយគាត់ចេះចូលមកប្លុកចាំមួយក្មួយចាអេអេចាណាប្តីអូនប្តីទេអូនមានប្តីហងមិនម៉ៃមិនច្រើនមិនម៉ៃមិនម៉ៃមួយឆ្នាំជាងហីមិនម៉ៃមួយទឹកចាមិនម៉ៃមិនម៉ៃថ្មីច្រើនហ្មងចាតើមានប្តីទេបងជាស្រីខន្តីអភ័យទោសចាបងស្រីស្អាតណាស់ចាអរគុណច្រើនបាទចាស់បេះដូងមួយឆ្នាំជាងនេះជាចិត្តបងអរគុណច្រើនចាស្រឡាញ់បងមួយទៀតចូលតដឹងបងគាត់ថាបងអាយុច្រើននេះអូនចា43សិជាមនៅប៉ុណ្ណឹងអូនទួយកបែនអត់មិនមិនដល់ហ្នឹងលោកត្រូវនេះយកបងទៅអូនមានកូនប្រើស្រាប់ចេះហូស៊ីចេះធ្វើម្ហូបមិនចេះតែហូស៊ីអត់ចេះធ្វើម្ហូបវិញណាមកសែនចាមកសែនហ្មងស្អាតទាំងស្អាត
ទាំងនឹងហើយនៅម្នាក់ឯងទៀតអត់ជឿហើយបងដឹងថាម៉េចឲ្យអូនជឿចាចាំមីស្អាតរហូតអរគុណច្រើនម្ចាស់បេះដូងណាគេជឿជឿម៉ៃដល់ខ្ញុំយកទៅណែចុះខ្ញុំប្រាប់ឯតាខ្ញុំថាខ្ញុំមិនទាន់ចូលរោងការខ្ញុំមិនទាន់បោះអ្នកណាគេទេចាខ្ញុំមិនទាន់បោះអ្នកណាគេទេចាសំលេងសរទុនសាយពីរួនណែស្បងហើយអមដបខន្តែអភ័យទោសមានស្នែងនិយាយខ្លាច់ខុសព្រឹងទប់ម៉ូតណែនិយាយមែនព្រឹងទប់ម៉ូតហ៎ហើយតាអាយសាច់អាយទំនប់ក៏ដោះនេះចេញមកបងអត់ឲ្យដោះបងខ្លាច់ឡាយធ្លាក់ទៅមានតែទំនប់ជួយយូរប៉ុណ្្នឹងបានហើយអូនបងស្រីស្អាតណាស់អូយមិញឯងអស់មកក្រុមអញ្ចឹងទីកមុនគេឡើងលើវិញស្ទឹកស្បុកស្ដឹងត្មងអូនបានកើបបុកគេទៅណាទៅណាគេដែរអមអូនមីស្អាតណាស់អរគុណមេញញឹមស្រស់ណាស់សំងហើយកាដូដល់ជាប់ចិត្តហ្មងកាអីគេកាដូហើយជាប់ចិត្តហ្មងអូនបងរៀបហើយល្អណាស់អូនបងរៀបហើយល្អណាស់មិនបងសំឡាញ់អាមីមីស្រស់ស្អាតមែនតើនិយាយត្រង់បងលួចមើលសម្រស់អូនរហូតបងប្រាំផលិតផលអូនយូរឆ្នាំហើយអរគុណច្រើនមកសំឡាញ់អរគុណមកអរគុណអត់ឃើញបងរត់ឡាយអញ្ចឹងបងគាត់ចូលឡាយស្លូចូលឡាយស្លូអញ្ចឹងអាចចូលលៀងចាប់និយាយតែគាត់ឡាយស្លូអូនអញ្ចឹងទៅក៏អត់ទេអញ្ចឹងតាមតារាសិនទៅមិនចាប់វាដងខ្ញុំហូចញ៉ានេះឡើងលើសិនព្រោះអីវាមិញរកថាមកបងស្រវឹងឥឡូវបងថាអស់មួយដបស្រវឹងមែនតែមិនចាប់វាដងអើយស្រវឹងបងស្រវឹងមែនអូនបងបីអាស្គាល់អ្នកធ្វើបុណ្យទេហើយលើកតែរឿងប្តីមកបកស្រាយទេបងមិនសូវជាតាមដានដល់ណាដល់ណីទេអូនរវល់ណាស់ពើមីចាបងមិនដល់គេបងមិនហ៊ានទេអូនអើយចាបងក្រក់ណាស់ពោអើតាមមិនទាន់រឿងគេទៅនៅចាហងថ្ងៃនេះតាមជីវិតខ្លួនឯងទៅបានហើយកុំតាមជីវិតគេអ្នកសាងអីទទួលយកនឹងគេហៅគេយក9គេណាតាមមិនទាន់ទេអូនបងសុំគ្រាន់ថាមានប្តីសង្ហាមួយនៅក្បែរខ្លួនមែនទេបងស្រីគេមិនអានតួនេះទៅបាត់ហើយបើកភ្នែកឡើងទៅបាត់ខមមិនម្ដងទៀតមែនបើកមកឃើញរូនអើយអូនឯអូនធម្មតាទេមនុស្សល្អក្នុងលោកមានតែឯងចឹងឯងក្មួយសាយពាក្យរូនណែអរគុណបងញញឹមស្រស់ណាស់បងអរគុណបងអរញុំសុំស្រឡាញ់បងបានអត់បានហីស្រឡាញ់មកពើមីគ្មានរបស់អាណាមានណាគេទេមានផ្ដាច់មុខរបស់អ្នកណាទេអូន
សុំមើលបងរិនលៀងចានបន្តិចថ្ងៃមុនឃើញបងរិតនៅកោះកង់គាត់ទៅសមុទ្រទៅថតទៅអីគាត់ណាបកស្រាយសិនបកស្រាយរឿងអីបងស្រីរឿងអីម្ចាស់អូនបងស្រីគួរឲ្យស្រឡាញ់អរគុណណាបើមានស្នេហ៍ប្រយ័ត្នបងអូនសូមស្រឡាញ់ដែរថាអូនស្រឡាញ់មែនអូនគ្មានរបស់កម្មសិទ្ធិអ្នកណាទេតន់ចុះបដិញ្ញាអីណាបញ្ញាបញ្ញាអីទេណាចានៅជារបស់រនមិនតន់របស់ឯកជនទេចៃគ្នាមួយអូននេះស្មាតទៅបងប្រាប់បងស្រវឹងចាបងប្រាប់វិតាថាអត់មានបោះអ្នកណាគេទេស្រឡាញ់បានហាមស្អប់សួស្តីបងស្រីចាសួស្តីម្ចាស់ជីវិតដំកល់លើតបងចា